បើតម្រងនោមមានបញ្ហាហើយទោះជាមានលុយច្រើនប៉ុណ្ណាក៏ពិបាកនឹងមានសេចក្តីសុខដែរតម្រងនោមឬក៏លៀនគឺជាសរីរាង្គតូចមួយគូដែលមានរាងដូចគ្រាប់សណ្ដែកវាស្ថិតនៅសងខាងឆ្អឹងខ្នងក្រោមទ្រូងរបស់យើងវាធ្វើការងារយ៉ាងលំបាកជារៀងរាល់ថ្ងៃដើម្បីច្រោះជាតិពុលទាំងអស់ចេញពីក្នុងឈាមនិងកម្ចាត់កាកសំណល់ចេញពីរាងកាយដោយសារតែទម្លាប់រស់នៅមួយចំនួនធ្វើឲ្យតម្រងនោមមានបញ្ហាបន្តិចម្ដងបន្តិចម្ដងរហូតធ្វើឲ្យខូចតម្រងនោមឬខ្សោយតម្រងនោមតើអ្នកដឹងទេថាទម្លាប់អីខ្លះដែលធ្វើឲ្យតម្រងនោមរបស់អ្នកមានបញ្ហាទម្លាប់នោះគឺការទទួលទានទឹកមិនបានគ្រប់គ្រាន់ការទទួលទានស្រាបារីច្រើនការប្រើប្រាស់ថ្នាំផ្សះឬថ្នាំបំបត្តិការឈឺចុកចាប់ច្រើនលើសកម្រិតទម្លាប់ទទួលទានភេសជ្ជៈកំប៉ុងផ្អែមទម្លាប់ញ៉ាំអាហារប្រៃជ្រុលឬផ្អែមជ្រុលទម្លាប់ទប់ឈឺនោមរយៈពេលយូរមិនចូលបន្ទប់ទឹកទាំងនេះគឺជាទម្លាប់រស់នៅដែលបំផ្លាញតម្រងនោមដោយមិនដឹងខ្លួននៅពេលតម្រងនោមចាប់ផ្ដើមចុះខ្សោយឬក៏មានជំងឺតម្រងនោមវាបង្កឲ្យមានរោគសញ្ញាអាការៈដូចជាហើមដៃជើងហើមមុខជាពិសេសហើមភ្នែកនៅពេលព្រឹកឡើងខ្សោយអស់កម្លាំងលហិតលហៃពិបាកដកដង្ហើមឈឺចង្កេះឬឈឺពោះផ្នែកខាងក្រោមហើយបញ្ហាដែលអ្នកជំងឺតម្រងនោមឧស្សាហ៍ជួបនឹងងាយកត់សម្គាល់ជាងគេគឺនោមញឹកនោមតិចតិចនោមមិនអស់នោមឈឺនោមមានពពុះខ្លាំងនោមមានឈាមទឹកនោមធំក្លិនមិនល្អខ្លាំងបើសិនបើអ្នកមានទម្លាប់រស់នៅដោយដែលខ្ញុំបានរៀបរាប់ខាងលើសូមផ្លាស់ប្ដូរវាចេញដើម្បីថែរក្សាតម្រងនោមរបស់អ្នកចំពោះលោកអ្នកដែលកំពុងមានបញ្ហាតម្រងនោមហើយចង់ឲ្យតម្រងនោមមានសុខភាពល្អឡើងវិញសូមសាកល្បងប្រើផលិតផល Kidney Pro នេះបានផលិតផលនេះត្រូវបានផលិតដោយដុកទ័រជាច្រើនដែលមានជំនាញខាងតម្រងនោមវាមានគ្រឿងផ្សំធម្មជាតិជាង20មុខដែលផ្ដោតសំខាន់ក្នុងការជួយលើមុខងារតម្រងនោមរបស់យើងវាមិនមែនជាថ្នាំព្យាបាលជំងឺនោះទេប៉ុន្តែជាផលិតផលដែលជួយជួសជុលមុខងារតម្រងនោមឲ្យមកប្រក្រតីឡើងវិញអតិថិជនជាច្រើនបានសម្ដែងមតិពេញចិត្តយ៉ាងខ្លាំងចំពោះប្រសិទ្ធភាពរបស់ផលិតផលនេះបន្ទាប់ពីពួកគាត់បានប្រើប្រាស់រួចសម្រាប់ព័ត៌មានលម្អិតសូម call មកកាន់លេខទូរស័ព្ទដែលមាននៅក្នុងវីដេអូនេះជួយ share បើសិនម្នាក់យល់ថាមានប្រយោជន៍។